Okay, sustain អ្នកនរគ្នាបានវិលត្រឡប់មកសាជាថ្មីនៅ clip video ទី2នេះហើយនេះខ្ញុំឈ្មោះសុកឡែនខ្ញុំចង់បង្ហាញអ្នកនរគ្នាបន្តិចទាក់ទងជាមួយនឹងគន្លឹះមួយចំនួនខ្ញុំជឿជាក់ថាអ្នកនរគ្នាបានដឹងខ្លះហើយមួយចំនួនធំគាត់ចង់ដឹងពីបញ្ហាទាំងនោះដែរអញ្ចឹងគន្លឹះដែលខ្ញុំនឹងលើកឡើងប្រធានបទទី2ទាក់ទងជាមួយនឹងគន្លឹះណាមគ្គទេសនៃការជួយបង្ហាញផ្លូវទៅទៅជាមួយនឹងពាក្យនៃការកំណត់គោលដៅទាំងគោលដៅការសាគោលដៅជីវិតការងារវិស័យ business ក៏ដោយគោលខ្ញុំបង្ហាញពីជំហានគន្លឹះណាធ្វើម៉េចកំណត់គោលដៅឲ្យមានសុខភាពអញ្ចឹងជំហានខ្ញុំនឹងបង្ហាញចំនួន12ជំហានដើម្បីសម្រេចគោលដៅដើម្បីកំណត់គោលដៅថាតើយើងគួរកំណត់គោលដៅដល់របៀបណាអញ្ចឹងអ្នកនរគ្នាអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាជំនួសការបកស្រាយមួយលម្អិតទី1បីអ្នកនរគ្នាកំណត់គោលដៅជីវិតបានគឺអ្នកនរគ្នាត្រូវសម្រេចចិត្តថាឲ្យបានច្បាស់ថាអ្វីដែលអ្នកចង់បានក្នុងជីវិតរបស់អ្នកនរគ្នាអញ្ចឹងថាក្នុងជីវិតរបស់អ្នកនរគ្នាចាប់ដើមគិតមើលថាតើសម័យមើលថាគ្មានអ្វីដែលជាព្រំដែនកំណត់នៅអ្វីយើងធ្វើបាននេះហើយគ្មានអ្វីដែលហាមឃាត់មិនឲ្យអ្នកនរគ្នាសម្រេចគោលដៅនឹងបានជាឧបសគ្គអ្វីថារាំងស្ទះដល់ដំណើរការដែលអ្នកនរគ្នាចង់សម្រេចគោលដៅនឹងបាននេះអញ្ចឹងសម័យមើលទៅថាអ្នកនរគ្នាគឺមានទាំងពេលវេលាមានទាំងលុយកាក់ថវិកាហើយគ្រប់មិត្តភ័ក្តិទាំងអស់ដែលអ្នកនរគ្នាតាក់ទងក៏ដូចជាការបបិសោតការអប់រំដែលយើងត្រូវសម្រេចគោលដៅនឹងបានអញ្ចឹងណាអញ្ចឹងយើងអាច set ខ្លួនឯងបានថាតើក្នុងជីវិតរបស់យើងនេះចង់បានអីពិតប្រាកដការសិក្សាការងារល្អការធ្វើអាជីវកម្មចង់មានលុយចង់មានឡានហើយជាអ្នកមហាសេដ្ឋីលើពិភពលោកណាយើងអាចកំណត់បានអ្វីដែលជាគោលដៅរបស់យើងទាំងអស់គ្នាហើយចូលឥឡូវនេះគឺយើងឧទាហរណ៍ទៅខ្ញុំឧទាហរណ៍ថាទី1 income ប្រាក់ចំណូលអញ្ចឹងឧទាហរណ៍គោលដៅយើងចង់បានប្រាក់ចំណូលអញ្ចឹងយើង set ថាតើក្នុងយើងចង់បានប្រាក់ចំណូលប្រមាណក្នុងឆ្នាំនេះឆ្នាំក្រោយហើយនៅ5ឆ្នាំក្រោយទៅមុខទៀតចាប់ពីថ្ងៃនេះតទៅអញ្ចឹងណាឧទាហរណ៍ទី2យើងចង់បានគ្រួសារអញ្ចឹងគ្រួសារយើងចង់បានលក្ខណៈជីវភាពរស់នៅបែបណា lifestyle បែបណាសម្រាប់ខ្លួនឯងនិងសម្រាប់គ្រួសារយើងហើយសុខភាពយើងចង់បានសុខភាពល្អរឹងមាំ perfect ប៉ុណ្ណាគឺយើងកំណត់គោលដៅយើងនឹងមកហើយចំណុចមួយទៀតគឺ3 goal របស់យើងហ្នឹងគឺ3 goal របស់យើងហ្នឹង3 goal method ដែលយើងហៅថា3 goal method ហ្នឹងយើងចង់និយាយទៅលើថាយើងកំណត់រយៈពេលវាឧទាហរណ៍មិនក្រោម30នាទីក្រោម32នាទីដើម្បីសរសេរគោលដៅយើង3ចម្បងធំបំផុតអ្វីដែលសំខាន់បំផុតគោលដៅ3ក្នុងជីវិតរបស់យើងហ្នឹងគឺយើងសរសេរមកឥឡូវហ្នឹងសរសេរឲ្យបានលឿនហើយតើគោលដៅ3របស់យើងហ្នឹងណានៅអ្វីរូបភាពសម័យក្នុងជីវិតរបស់យើងហ្នឹងសម័យមើលថាគោលដៅធំបំផុត3ចម្បងបំផុតដែលយើងត្រូវការចាប់បាញ់គឺអ្វីយើងសរសេរវាឲ្យលឿនណានេះជាអ្វីយើងឆ្លើយតបបានហើយទី2គឺ write it down យកគោលរបស់អ្នកគឺយើងត្រូវសេគោលដៅរបស់យើងចូលហើយគោលដៅយើងនោះគឺទៅតែគ្រប់តាមលក្ខខណ្ឌ SMART យើងហ្នឹងហើយ SMART គឺ specific measurable អាចវាស់វែងបានហើយជាក់លាក់ហើយលម្អិតណាហើយមានអាចថាគោលដៅវាច្បាស់លាស់ថាយើងសម្រេចវាបានទៀតបើគោលដៅ set ធំពេកហួសពីសមត្ថភាពយើងមិនអាចសម្រេចបានអញ្ចឹងគេមានហៅថា realistic ដែរ realistic គឺថាវាអាចទៅកើតមានជាក់ស្ដែងហ្មងណាយើងដឹងថាវាកើតឡើងអញ្ចឹងយើងចាប់ផ្ដើមពីគោលដៅតូចៗទៅដែលយើងអាចធ្វើបាននឹងហើយមួយទៀតនេះ set deadline ចំណុចទី3គឺ set deadline ឲ្យបានច្បាស់លាស់ថាតើយើងប្រើនៅអនុសម្បញ្ញៈរបស់យើងដើម្បីកំណត់ deadline មើលថាតើដើម្បីជាប្រព័ន្ធមួយថាជំរុញយើងឲ្យយើងធ្វើឲ្យយើងមានវិន័យខ្លួនឯងថាព្រោះយើងកំណត់គោលដៅចេះតែកំណត់ទៅតែយើងមានដាក់ deadline ថ្ងៃណាច្បាស់លាស់ផងហ្នឹងចុះមួយខែក្រោយថ្ងៃទី12ខែ10ឆ្នាំ2016យើងទៅសម្រេចគោលដៅមួយដល់បានអញ្ចឹងយើងត្រូវដាក់ចុះដល់ពេលយើង check follow up ទៅថាខែ10ខែ12ឆ្នាំ2016ទៅសម្រេចគោលដៅនឹងអញ្ចឹងប្រឹងរត់ទៅរកគោលដៅធ្វើឲ្យសម្រេចបានព្រោះយើងមាន deadline ច្បាស់លាស់ថាយើងមានការកំណត់ពេលវេលាខ្លួនឯងច្បាស់លាស់យើងមិនមែនចេះធ្វើលេងៗនេះអញ្ចឹងហើយកត់ទុកមកយើងត្រូវតែរក្សាវាសារ follow up រក្សា check វាបានច្បាស់លាស់ចំណុចទី4គឺ identify កំណត់ទៅលើឧបសគ្គណាដែលយើងត្រូវជំនះវាដើម្បីសម្រេចគោលដៅមួយមុនយើងសម្រេចគោលដៅយើងមួយយើងត្រូវដឹងប៉ាន់ស្មានមើលថាតើមានឧបសគ្គអ្វីខ្លះដែលអាចរាំងស្ទះថាបង្កជាបញ្ហាមួយថាមិនឲ្យយើងសម្រេចគោលដៅយើងបានអញ្ចឹងណាគឺតែមានឧបសគ្គហ្នឹងហើយនៅមករស្ទះនឹងកណ្ដាលផ្លូវយើង
ta dương sự mẹ chất đó cũng đáng là miền phần nhà mũi mò trời tham mò cắt sòng vạn dương ở thành phố đà nẵng bàn chân dương thời đại identify sự quan mưa là ta ô sai khác là ta vì anh đừng về xe dưới và dương thời trùng đèn viết ở Việt Nam tính đây đây cả content trong này vì the series of constrained ốp xã nè chứ người taจะมีเนื้อกระตาមួយដែល resistance កតាមួយដែលថា limit មានកម្រិតរបស់យើងឬក៏ឧបសគ្គមួយដែលថា resistance ល្បឿននៃការកំណត់គោលដៅយើងឲ្យយើងធ្វើគោលដៅយើងបានសម្រេចទៅមុខទៀតអញ្ចឹងយើងសួរថា what is it for you តើវាជាអ្វីសម្រាប់អ្នកអញ្ចឹងគោលការណ៍80លើ20យើងមាន rule មួយ rule 80លើ20ហ្នឹងគឺ apply ទៅនឹង constraint ឧបសគ្គបញ្ហាចម្បងហ្នឹងអញ្ចឹង80%នៃ head fall ដែលថា holding you back គេថាទាញយើងឲ្យត្រឡប់មកក្រោយបានមិនឲ្យសម្រេចគោលដៅយើងណាជាឧបសគ្គមួយទាញយើងត្រឡប់មកវិញថយក្រោយវិញមិនឲ្យសម្រេចគោលដៅយើងគឺនៅខាងក្នុងខ្លួនរបស់យើងឯងគឺខ្លួនយើងផ្ទាល់តែម្ដងព្រោះពួកវាគឺជាកង្វះខាតនៃជំនាញគុណភាពក៏ដូចជាចំណេះដឹងរបស់យើងដែរណាគុណភាពជំនាញនិងចំណេះដឹងរបស់យើងដែរអញ្ចឹងដល់ពេល20%ទៀតនៃ head fall គឺដែលយើងមិនបានសម្រេចគោលដៅរបស់យើងនោះគឺនៅខាងក្រៅវិញម្ដងនេះកត្តាខាងក្រៅគឺតែចាប់ដើមជាមួយនឹងខ្លួនយើងដែរអញ្ចឹងមានកត្តាខាងក្នុងនិងខាងក្រៅខាងក្នុងគឺ 80% ខាងក្រៅ 20% ណាហើយចំណុចទី5ទៀតនោះគឺ identify the knowledge គឺយើងសង្កេតមើលទៅជាមួយនឹងចំណេះដឹងព័ត៌មានជំនាញដែលយើងនឹងត្រូវការដើម្បីសម្រេចគោលដៅរបស់យើងព្រោះដើម្បីសម្រេចគោលដៅរបស់យើងមួយយើងមិនចេះធ្វើទៅទេតែយើងត្រូវតែមើលតាមស្ថានភាពសង្គមរបស់យើងឬទៅប្រមូលទិន្នន័យព័ត៌មាននៅក្នុងដៃរបស់យើងត្រូវមានចំណេះដឹងសមត្ថភាពគ្រប់គ្រាន់ណាដើម្បីសម្រេចគោលដៅ identify the skill ជំនាញមួយដែលថាយើងចាំបាច់ត្រូវតែអភិវឌ្ឍវា in the top 10% of your field គឺថានៅ 10% នៃជំនាញរបស់យើងនឹងវាត្រូវតែអភិវឌ្ឍវាបានជាប្រចាំណា greatest discovery មកថាវាត្រូវតែជំនាញអីដែលសំខាន់បំផុតដែលថាជាចំណុចខ្សោយយើងបំផុតណាจึง set ទៅលើ high កម្ពស់នៃប្រាក់ចំណូលរបស់យើងជោគជ័យរបស់យើងឲ្យបានមានការរីកចម្រើនឲ្យបានកាន់តែល្អជាងទៀតซึ่ง key question សំណួរសម្បល់យើងត្រូវសួរ what one skill តើជំនាញអ្វីមួយបើសិនជាយើងអភិវឌ្ឍជំនាញនោះហើយធ្វើវិញក្នុងលក្ខណៈមួយល្អទៀតចឹងមានអត្តពលវិជ្ជមានអស្ចារ្យក្នុងជីវិតរបស់យើងអត់បើយើងធ្វើអ្វីមួយដែលក្នុងផ្លូវល្អក្នុងលក្ខណៈមួយ excellent perfect អត់ចោះគឺល្អណាតើវាមានអត្តពលជីវិតជំនាញអីដល់ជីវិតរបស់យើងជួយសម្រេចគោលដៅយើងនឹងទី6 identify កំណត់សម្គាល់ទៅលើមនុស្សដែលជួយយើងសហការយើងchứចាំបាច់ត្រូវតែជួយពួកគេទៅនោះនឹងជួយសម្រេចគោលដៅរបស់យើងដែរចឹងណាយើងត្រូវធ្វើ list មួយនៅរួមមនុស្សទាំងឡាយក្នុងជីវិតរបស់យើងដែលគាត់នឹងធ្វើការជាមួយយើងសហការជាមួយយើងដើម្បីសម្រេចគោលដៅរបស់យើងហ្នឹងចឹងយើងមិនមែនបោះចោលយើងមិនមែនគោលដៅមួយយើង set ហើយយើងខំប្រឹងធ្វើតែម្នាក់ឯងរត់តែម្នាក់ឯងទេចឹងយើងមិនអាចហត់តែម្នាក់ឯងធ្វើគោលដៅមួយមិនអាចថាសម្រេចតែខ្លួនយើងបានធ្វើទៅមួយដើរទៅរលូនទេតែតែមានមនុស្សជួយខ្លួនយើងគាត់ជួយ support គាត់ជួយសហការយើងដែរបានគោលដៅវាទៅរលូនចឹងយើងត្រូវតែធ្វើការពឹងពាក់លើគាត់ដែរយើងមិននឹងគេថា resource គ្រប់គ្រាន់ណាបើ resource នៅក្នុងដៃយើងអត់គ្រប់គ្រាន់ទេចឹងយើងពិបាកឈានទៅដល់គោលដៅយើងជាងការយើងខ្វះរឿងនឹងមួយខ្វះព័ត៌មាននឹងមួយតែយើងនឹងជួបហានិភ័យហ្មងតែបើមិនយើងអត់បានមានគាត់ទេអញ្ចឹងលក្ខណៈថាយើងមិនអាចឈានទៅដល់គោលដៅយើងនឹងបានយើងនិយាយអញ្ចឹងយើងមិនអាចធ្វើនៅឯងកោតឯងបានទេហើយយើងក៏មិនអាចមានវិជ្ជាសម្រាប់គោលដៅមួយតែឯងបានដើរផ្លូវមួយដើរតែឯងបានបើយើងដើរតែម្នាក់ឯងគឺដើរលឿនតែបើយើងចង់ដើរឆ្ងាយយើងត្រូវដើរជាមួយមនុស្សជាក្រុមយើងត្រូវតែខ្សែគប់មើលមនុស្សណាថាគាត់អាចជួយ support យើងបានគាត់មិនបោះបង់យើងចោលពេលយើងត្រូវការគាត់នឹងគ្រាមានអាសន្នអីគាត់តែនៅជួយក្បែរយើងផ្ដល់កម្លាំងចិត្តយើងចំណេះទោះបីមិនជួយច្រើនក៏តិចតួចទៅតាមដែរអញ្ចឹងមិត្តភក្តិយើងមិនចេះតែរកអាមនុស្សថាស្គាល់គ្នាយើងមិនទុកចិត្តគ្នាទាំងការខ្វែងគំនិតគ្នាគាត់មិនយល់ស្របនឹងយើងឬក៏មានគំនិតអីថាមិនចុះសម្រុងមួយយើងគ្មានឆន្ទៈមានគោលដៅទស្សនៈរួមជាមួយយើងទេគឺពិបាកដើរទៅល្អជាមួយគ្នាហើយគាត់ងាយបោះបង់ហើយគាត់នឹងមិនងាយនឹងជួយ support យើងអញ្ចឹងមនុស្សយើងត្រូវមើលដែរថានរណាគួររកអាននរណារកអានទៅគាត់មានប្រយោជន៍សម្រាប់យើងហើយគាត់តែនឹងជួយយើងចំណិតណាតែមិនមែនថាយើងបានន័យថាយើងរើសអើងពួកគាត់វាចោលពួកគាត់នឹងផ្ដល់ផលប្រយោជន៍យើងនៅពេលណាមួយជាមិនខាននៅពេលយើង
mình bằng bộ quát còn khơi Paul or của dương có khơi vì ở bờ ở dương còn đừng stop snow của dương về nam mua chừng khá này chứ nè chúng nó mới tiết tại trong chỉ mùi nằm rồi tiếp một make a link ngờ với cực giang để dương nâng từ thua vi là mấy sự này cụ đào của dương chân này như dương không ban bốc trôi từng cột sạt nó đại dương thời đại chuẩn nghề chân chuẩn này đâm chuẩn nghề nhà dương từ tại ăn được vì ăn vọt chân một lúc này xạ ca cho người dương đại dương thời cá nè chân dương lịch đảo màu nó không trả nguyên lịch đảo mà ta ở với người than dương trọng ban chuẩn nghề chuẩn này đâm bò dương hai lần bụng trôi ốp sạt với đại than dương từ chuẩn nghề vía nè bố dân thời xe tụng nguồn hai miền nam to vẹn cả đạp ti nhưng cầm nào phụ đại hai phương hai bàn dương tập tài từ xe lên khối gì dân thời cầm nào thật ta cụ đại dương vui nhưng anh sẽ bị bàn ọt hai tam biên bành hà ốc cả làng cứ dương truy dương sự máy mới hai dương từ xe thông lịch đào hai được quay cà phê trong người dắt dương thần chuẩn đẹp bia hai và ở việt xe hết này nhưng anh tam cầm màn mưa bàn từ hai đến phây tháng một này như là phương môn là hai nhưng mà tiết chúng ta mới để tôi chỉ muốn đang organize your list into a plan chứ mà đừng liệt trong tràng muối tức nông chỉ plan cả bao dương chứ đừng liệt trong lên muối đời dương arranging dương liệt trong step thiên ca của ta chuẩn biên là ca là thay dương identify với buổi của đó những thường miền tìm với sequence tam đập đòi riêng muối pi bay buồn kèm chừng màu chứ nó bị được bị rồi hai muối tiết cứ dương sừng coi tôi nó cô đào nó viêm sẽ sẵn khăn ở priority cho priority chặt vị trí ác phía này mùi nó là sẵn khăn một phần the most important liệt phí mình sơ sẵn khăn liệt bấy least important mình sơ sẵn khăn làm đòn hàng mùi tiếp ca nghĩ mình toàn sẵn khăn mình toàn có nhiều sẵn khăn quy trong bài đời vừa môn chẳng là vì sẵn khăn một phần bởi trên những cứ cạnh này một đo người để tham như thời vừa vì trong bài mình toàn phim chẳng này chứ thời chặn mưa vụ đang mẹ tham ồ mà cho nên cô đã đọc như được xây lừa cả đại dương được đọc list downแต่มันก็ทางกูได้ถูกรับมันคือจำไปถึงเธอทัวแต่แบบน้องนี่นี่เธอสิ่งนี้มีชื่อจงเพียนยังจะเซ่หมอกดับนั่นวิลิบูดาลิดับจังนี่เธอบังเลยกูดาวมวยนัดโทรบอกพอดกูดาวมวยนัดทางยังเธอสิ่งนี้มีบนจังยังเธอกูดาวยังเธอกำหนดตามถึงโฮมเมียดวีกูดาวครับโต๊ะนี่อันกำหนดนี่ตามบาลิมวยสำคัญเพราะลิฟิล์มเจอสำคัญจังยังมีสาวตามตารางนี่ตามดับต่อยเวสำคัญเพราะถ้าเวทีอาจจะเนี่ยบานเลื่อนที่โต๊ะให้ยังสิ่งบานเลื่อนอะไรนั่นคือตามหนึ่งท้องยังกำลังตามทอนตามกาวถึงแต่ยังถึงการจับไปสำคัญถ้าถึงทัวร์วีมนหน่อยบานมองนะจึงยังมนยังต่อเติมการพิจารณาเปลี่ยนจึงcô đào cô ca ru việc này một phay phải sắp đủ phayบานเดชา80%làพอบ่เยอะการเจนปีแบบphayปีร้อยปีสกามปีบ่เยอะนั่นจึงมนยังสิ่งcô đào thông báo luôn ta thấy cô đào tôi nhữngสิ่งsân về cô đánh tôiสิ่งhay chứng cô đau thông thống của viên là mau tam cao này của viên trục chay này chứng là bây giờ thừa tôi có dân học lột là thống có một bạn này chứng ở cô đau mũi tiết rule một phay là phay sập bình muốn phay sập là một phay lớn đi cô đắng một phay là phay sập bình bài tha phay sập rồi đặt vào ở bài nào một phay rồi thì tiền lý bao nhiêu từ bốn là dư chừng này tiền liên ca được trong thành ca cô đau bao nhiêu nữa hay được trong plan này nó cứ mình làm máy phay sập rồi smart of pay lý mình ca không công khai bồi dương nhé tôi sẽ cụ đào nâng chúng ta tiếp muốn make a plan mà tham ở những thời điểm trong linh mùi tam trường viên chia xử lý đó chỉ to chỉ này mà vì ca chấp đào đồng bốn cực một số bài được không tam cái ca complete đi cụ đào bồi dương ca một pin cụ đào bồi dương được không chứ thời thua tam step by step môi trường viên đó môi trường viên mà đòn lúc bây giờ mình cụ đào dương mình plan mình ở hai dương là bằng cao là miếng tha cô đào bồi dương ca sẽ cô đào bồi dương bài thiên tha phê môi chuyện đọc thực hiện tính này phê môi chuyện đọc phê môi chỉ một con hiện rồi chứng từ chứ cô đào những thời thật plan không một ngày không mà tất không một hai bàn mồn chấm này những thời plan được trong việc harmonious nhẹ cô đào nằm tí tí những thời plan ở không một khai thì mùi như trong pan cá khai thì muối cá đau khai thì bồn thì bởi những plan không mà tận mùi này đào sắp đá mồn thì muốn plan không một ngày mà khai mà tất hay còn một ngày trên thua tăng thì 100 ngày 100 khai 100 là tận nè nhưng ở plan là 3 môn chứ lúc bây giờ dương cap trong thời gian
ពេលយើងមានការប្រុងប្រយ័ត្នយើងយកចិត្តទុកដាក់យើងបាន list down នៅព័ត៌មានលម្អិតអស់ហើយផែនការយើងគ្រប់សកម្មភាពទាំងអស់ដើម្បីសម្រេចគោលដៅអញ្ចឹងយើងក៏មានលទ្ធភាពខ្ពស់នៃការសម្រេចគោលដៅបានដែរព្រោះមនុស្សដែលមានគោលដៅហើយគាត់អត់មានគាត់មានគោលដៅតែនៅក្នុងខួរក្បាលរបស់គាត់សម័យតែគាត់បានសេចេញមកហាក់ដូចជាស្មើនឹងលទ្ធផល0តែគាត់បានសម្រេចសោះអញ្ចឹងពេលគាត់នឹកឃើញគោលដៅអីក្នុងខួរក្បាលគាត់ទៅសេចេញគាត់កាន់បិចទាញกระดาษមកគាត់សេកត់ខាងក្រៅចេញមកតើគាត់ទៅ plan ជាមុនព្រោះមនុស្សអត់មាន plan គឺហាក់ដូចជាគាត់ដើរទៅទាំងងងឹតងល់ដូចជាមនុស្សខ្វាក់អញ្ចឹងគាត់អត់មានដឹងទៅតំបន់ណាទិសដៅណាគាត់មានគោលដៅហើយគាត់ត្រូវសេចេញមកគាត់ទៅ plan ពីមុនមិនចាំពេលសានការម្ដងគាត់គាត់ថាគាត់ទៅធ្វើនេះភ្លាមថ្ងៃនេះធ្វើថ្ងៃនេះភ្លាមអញ្ចឹងគាត់ទៅ plan តាំងពីមុនមួយទឹកមុនមួយខែមុនប្រហែលថ្ងៃមុនអញ្ចឹងទៅអញ្ចឹងណាអញ្ចឹងគឺថាមនុស្សដែលជោគជ័យខ្លាំងគឺមនុស្សដែលមានគោលដៅហើយមនុស្សដែលមានគោលដៅគាត់តែជាមនុស្សដែលចេះរៀបចំផែនការច្បាស់លាស់ចេះរៀបចំផែនការទុកជាមុនច្បាស់លាស់អញ្ចឹងពេលគាត់ដើរទៅគឺមិនសូវជាបញ្ហាទោះបីជាគោលដៅខ្លះគាត់បានសម្រេចជោគជ័យប៉ុន្តែយ៉ាងហោចណាស់ក៏ភាគរយការគាត់ទទួលបានក៏ល្អជាងគាត់មិនកំណត់គោលដៅល្អជាងដែលគាត់មិនបាន plan ទុកជាមុនដែរអញ្ចឹងហានិភ័យគឺគាត់ទទួលបានតិចអញ្ចឹងណាហើយចំណុចទី10នេះវាទៅជាមួយការជ្រើសរើសការងារណាដែលចំណុចថ្នាក់លេខ1ការងារណាដែលសំខាន់បំផុតនៅក្នុងរយៈពេលមួយថ្ងៃរបស់យើងនឹងអញ្ចឹងត្រូវ set priority ដាក់កំណត់ទិសដៅអាទិភាពវានៅតារាងរបស់យើងគឺទៅប្រើនៅគោលការណ៍របស់យើង80 20ដែលនេះបាននិយាយពីខាងដើមហ្នឹង80 20គោលការណ៍ rule របស់វាហ្នឹងមួយ ask yourself question សួរសំណួរខ្លួនឯងតើយើងអាចធ្វើរឿងរ៉ាវមួយទៅលើតារាងនេះបានអត់តើសកម្មភាពមួយណាដែលសំខាន់បំផុតអញ្ចឹងសកម្មភាពណាសំខាន់បំផុតគឺយើងដាក់លេខ1នៅខាងមុខនឹងមកនៅខាងក្រោយ activity ក្រោយសកម្មភាពនឹងមកតើមួយទៀតយើងអាចសួរខ្លួនឯងថាតើខ្ញុំអាចធ្វើការងារផ្សេងទៀតទៅលើតារាងនេះអត់តើការងារមួយណាដែលយើងប្រើប្រាស់ពេលវេលារបស់យើងគឺមានតម្លៃបំផុតតើមកសេលេខ2នៅខាងក្រោយការងារនឹងលេខ3យើងបន្តសួរសំណួរទៀតតើការប្រើប្រាស់ពេលវេលារបស់ខ្ញុំនឹងគឺវាមានតម្លៃគ្រប់គ្រាន់អត់ទៅលើ on this list ទៅលើតារាងនឹងតើតែយើងបានយើងមាន7 top task ការងារចម្បងចំនួន7ការងារដែលសំខាន់បំផុតចំនួន7ដែលយើងរៀបចំវាតាមលំដាប់ដោយតាមលេខរៀងណាហើយបានចាត់វាជាអត្ថភាពមួយណាសំខាន់បំផុតមួយណាដែលមិនសូវសំខាន់អញ្ចឹងពីលេខ1ដល់លេខ7យើង list down មកមួយណាសំខាន់បំផុតមួយណាដែលមិនសូវសំខាន់ចំណុចទី2គឺយើងត្រូវ focus យើងត្រូវតែផ្ដោតការយកចិត្តទុកដាក់យើងបន្តិចអញ្ចឹងណាចំណុចទី11គឺយើងបង្កើតនូវទម្លាប់មួយគឺ self discipline គឺការដាក់វិន័យលើខ្លួនឯងព្រោះយើងពេលដែលយើងសម្រេចចិត្តថាទៅលើគោលដៅទៅលើការងារសំខាន់បំផុតរបស់យើងហើយយើងត្រូវតែផ្ដោតអារម្មណ៍ទៅលើវាយើងត្រូវតែដាក់ចិត្តដាក់កាយ 100% អញ្ចឹងត្រូវតែមានវិន័យខ្លួនឯងថាសម្រេចវាការងារនឹងអត់បានយ៉ាងហោចណាស់ក៏បាន 100% ទាំងអស់ណាស់ក៏ 70% ដែរអញ្ចឹងណាចំណុចទី12គឺយើង practice visualization on your goals បានន័យថា visualization គឺប្រើទៅលើសតិអារម្មណ៍ការសម័យមើលចេញជារូបភាពនៅលើខួរក្បាលរបស់យើងណាយើងហាក់ដូចជាគោលដៅហ្នឹងគឺជារូបភាពមួយសម្រាប់យើងអញ្ចឹងបង្កើតនៅរូបភាពមួយដែលថា emotional តែต้องធ្វើអារម្មណ៍តែต้องជាមួយនឹងភាពរស់រវើកនៅក្នុងខួរក្បាលយើងអញ្ចឹងយើងសម័យថាឧបមាយើងចង់បានផ្ទះវិឡាមួយអញ្ចឹងវាបានបង្ហាញទៅនឹងរំលឹកចេញពីក្នុងខួរក្បាលយើងសម័យមើលថាតើផ្ទះហ្នឹងវាមិនអញ្ចឹងយើងគូសចេញមកខាងក្រៅគូសទៅលើกระดาษរបស់យើងមកផ្ទះវិឡារៀងមិនគួយតាមការស្រាវជ្រាវគេបានបង្ហាញថាបើយើងសម័យឬដែលមានសម័យគោលដៅគាត់មានសម័យនៅក្នុងខួរក្បាលរបស់គាត់ហើយពេលដែលគាត់គូសចេញមកជារូបភាពអញ្ចឹងហាក់ដូចជាគោលដៅរបស់គាត់មានចិត្តដៃរបស់គាត់អញ្ចឹងថាគាត់ងាយស្រួលឆាប់សម្រេចបានព្រោះគាត់ឃើញរូបភាពនោះជាក់ស្ដែងហ្មងហាក់ដូចជារូបភាពនោះពិតប្រាកដនៅមុខគាត់ហ្មងអញ្ចឹងណាហើយមួយទៀតចំណុចសំខាន់បំផុតនោះគឺគាត់រកពេលនៃការសរសេរគោលដៅនីមួយៗសរសេរជាប្រយោគ clear ប្រយោគគាត់ប្រើបើនៅក្នុងភាសាអង់គ្លេសគេប្រើ clear present tense ការបច្ចុប្បន្នកាលព្រោះការបច្ចុប្បន្នកាលគឺគេហាក់ដូចជាយើងកាត់ឡើងជាងគោលដៅនឹងកាត់ឡើងឥឡូវហ្នឹងពេលហ្នឹងហើយអញ្ចឹងណាវាហាក់ដូចជាយើងកាត់ឡើងពិតអញ្ចឹងគេមិនឲ្យប្រើការ future កំពុងតែបន្តទេ future គឺថាវានៅខាងមុខអញ្ចឹងណាគោលដៅយើងវាអត់សម្រេចបានទេហាក់ដូចជាវាឆ្ងាយវាដូចជាមិនទាន់កាត់ឡើងអញ្ចឹងគេឲ្យចំណុចចម្បងគេឲ្យប្រើ present tense ការនិយាយជាភាសាអង់គ្លេសគឺប្រើការ present tense គឺថាវាកាត់ឡើងនៅពេលបច្ចុប្បន្នកាលហាក់ដូចជាគោលដៅកាត់ឡើងហើយអញ្ចឹង
វាកើតឡើងពិតប្រាកដណាអញ្ចឹងជំនួសចុងក្រោយគឺយើងត្រូវតែច្បាស់លាស់លើគោលដៅយើងត្រូវតែរៀបចំគោលដៅផែនការទុកជាមុនទៅសេ list ចេញខាងក្រៅមកហើយយើងដាក់ចាត់ជាអត្ថភាពលេខ1លេខ2លេខ3លេខ4លេខ5ការនេះណាចម្បងការនេះត្រូវតែយើងត្រូវតែធ្វើវាមុនដែលយើងត្រូវតែសម្រេចវាមុនអញ្ចឹងណាហើយយើងត្រូវតែកំណត់ឲ្យច្បាស់ថាតើមានឧបសគ្គអីបញ្ហាអីកើតឡើងអត់ចំពោះគោលដៅនឹងអញ្ចឹងណានេះជាចំណុចទាំង12នៃការកំណត់គោលដៅឲ្យមានប្រសិទ្ធភាពតាមជំហាននីមួយៗដែលខ្ញុំបានពន្យល់ពីខាងដើមមករហូតមកហ្នឹងតែយើងត្រូវចាំបាច់សង្កត់គឺយើងត្រូវតែអនុវត្តវាជាប្រចាំមិនចាំបាច់ថាមិនមែនថាយើងមានគោលដៅនៅក្នុងខួរក្បាលរបស់យើងទេយើងត្រូវតែសេ list down ចេញមកយើងត្រូវជា practice ការថា exercise ណានេះគឺដល់អ្នកនរគ្នាត្រូវធ្វើលំហាត់ exercise ទៅដើម្បីដឹងតេស្តសមត្ថភាពរបស់អ្នកនរគ្នាសម្រាប់បានអត់ព្រោះគោលដៅនេះខ្ញុំចង់ឲ្យអ្នកនរគ្នាធ្វើឲ្យចេញឡើងហើយត្រូវតែអនុវត្តវារាល់ថ្ងៃមនុស្សខ្លះគាត់សួរថាចូលគាត់មានគោលដៅតែធ្វើម៉េចបានមួយសម្រាប់វាបានពួកគាត់ថាដូចជាសម្រាប់វាបានសោះខ្ញុំឆ្លើយថាជាគោលដៅគាត់គឺមិនទាន់ច្បាស់លាស់គាត់មានភាពក្លាហានในការធ្វើវាឲ្យចេញទេគឺការគាត់មិនខ្វះខាតកន្លែងនេះកន្លែងនោះគឺការគាត់អត់ជឿជាក់គាត់មានសមត្ថភាពជឿជាក់នៅលើគោលដៅរបស់គាត់ឬការគោលដៅគាត់ធំពេកជាការគោលដៅគាត់មិនដឹងជាមួយណាមួយណីវាច្បោកច្បល់ពេញនឹងចឹងណាគាត់អត់ទាន់ច្បាស់ចឹងគឺប្រើទៅលើ smart goal ឯងហើយយើងត្រូវតែកំណត់គោលដៅច្បាស់នឹងពួកក្នុងគោលដៅមនុស្សយើងបើអត់មានគោលដៅមិនថាគាត់ទៅដល់ទីណាតែមានការវង្វេងវង្វាន់នៅក្នុងនឹងឯងចឹងណាព្រោះជាខ្ញុំគឺយើងត្រូវតែអនុវត្តវាជាប្រចាំដែរត្រូវតែ save this down នៅក្នុងក្រដាស់តែបានច្បាស់ថាតើគោលដៅខ្ញុំត្រូវទៅណា3ឆ្នាំ5ឆ្នាំទៅមុខទៀតធ្វើអីខ្លះអញ្ចឹងណាសូម្បីតែទម្លាប់មួយគឺយើងរាល់ថ្ងៃធ្វើការក៏ដោយពេលព្រឹកព្រលឹមក៏ដោយទៅញ៉ាំអីក៏ដោយហាត់ប្រាណការងារសកម្មភាពប្រចាំថ្ងៃយើងហ្នឹងក៏យើងត្រូវតែ list down ដែរយើងត្រូវតែមាន plan ឲ្យបានច្បាស់លាស់ធ្វើទៅតាមនឹងដែរអញ្ចឹងណាកុំឲ្យមនុស្សយើងគាត់មានគោលដៅគាត់មានផែនការសកម្មភាពធ្វើរាល់ថ្ងៃដឹងថាគាត់ធ្វើអីខ្លះដឹងថាគាត់ខ្ជះខ្ជាយពេលវេលាប៉ុណ្ណាអញ្ចឹងគឺពេលវេលាយើងគឺសំខាន់បំផុតហ្នឹងតើតើជួយថាមmanagementការគ្រប់គ្រងពេលវេលារបស់យើងចេះតែប្រើវាអត់ប្រយោជន៍ពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងណាពេលវេលាដើរទៅលឿនណាស់បើមិនយើងមិនចេះពេលយើងមិនអាចបញ្ឈប់ពេលវេលាបានតែយើងត្រូវចេះប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍យើងត្រូវផ្លាស់ប្ដូរខ្លួនឯងវិមិត្តហ្នឹងហើយជាឬមួយថាមនុស្សជោគជ័យគាត់តែធ្វើគេនិយាយថា success is a goal ជោគជ័យគឺជាគោលដៅរបស់យើងឯងអញ្ចឹងយើងចាប់ដើមពីដល់ទៅក៏វាឲ្យយឺតពេលយ៉ាងជិតខ្ញុំសូម recommend ដល់អ្នកគ្នាទៅតាមអ្វីដែលខ្ញុំបានប្រាប់ខាងលើមិញហ្នឹងតាមអ្វីដែលខ្ញុំបាន research ក៏បានអ្វីដែលខ្ញុំបានអនុវត្តទៅគឺថាភាពជោគជ័យល្អដែរជោគជ័យមិន 100% ប៉ុន្តែអាចគិតថាអាចជួយអ្នកនរគ្នាបានអញ្ចឹងខ្ញុំចង់ចែករំលែកប៉ុណ្ណឹងហើយមិនមានបញ្ហាអីអ្នកនរគ្នាអាចសួរខ្ញុំបានសូមអរគុណ